វាចង់និយាយពីរឿងអាតឡាការស្រុកខ្មែរបន្តិចថ្ងៃនេះមិនដឹងជាគេតូរៀនបានអាគណិតឈួតឈួតលបលបអាគណិតខ្លៅល្ងងរបៀបនឹងមកពីណាគេទេម្នាក់ម្នាក់អត្រមបានធ្វើតឡាការឬធ្វើមេធាវីឬក៏ចេះច្បាប់រហូតដល់ថ្នាក់អង្គុយក្នុងស្ថាប័នតឡាការនឹងវាមិនជាមនុស្សដែលរៀនតិចទេសិលមនុស្សរៀនច្រើនណាស់ប៉ុន្តែទង្វើធ្វើចេញមកកាត់ក្តីចេញមកប្រភើប្រភើប្រផ្លាក់ប្រផ្លាក់ប្រភ្លុងប្រភ្លុងដូចក្មេងលេងដីចឹងបើនិយាយពីខួរក្បាលពោពេញក្រោយអាចក្នុងខួរក្បាលហ្នឹងមនុស្សជាគេគិតស្អីដូចម៉ែវាមនុស្សមានចេតនាទៅបាញ់សម្លាប់មនុស្សពីរនាក់ដែលស្លាប់នៅនឹងស្រស់ស្រស់និយាយរួមឃើញការបាញ់ប្រហារហ្នឹងវាប្រេងផ្សៃពេកហើយគេកាត់ក្តីឲ្យអាអុកញ៉ាឈួតលប់ហ្នឹងជាប់គុក15ទៅ15ឆ្នាំពួកអាតឡាការខួរក្បាលឆ្កែពួកឯងនេះហាដោយម៉ែវាឥឡូវអញឥឡូវថាថាអញឆ្លើយចង់ឯនេះថ្ងៃនេះនិយាយឆ្លើយតិចឥឡូវអញអញសុកចិត្តបាញ់ក្បាលអាតឡាការឯងហ្នឹងអានេះអញឧទាហរណ៍អញបាញ់ក្បាលឯងតែម្នាក់បានបាញ់ក្បាលឯងនឹងតែម្នាក់ទេហើយអញព្រមទទួលទោសរហូតដល់20ឆ្នាំហើយព្រមទេពួកអាតឡាការចោមសៀតដោយម៉ែវាហើយដោយពួកអាតឡាការដោយអារឿងករណីរំលោភនៅសៀមរាបហ្នឹងក៏ដូចគ្នាដែរក្មេងស្រីត្រូវគេរំលោភរហូតដល់20នាក់ចិត្តម៉ែជាឪណាខឹងសម្បាទៅវាយដំច្រំភាក់ឯងតិចតួចប៉ុណ្ណឹងពួកអាតឡាការឈួតឯងហ្នឹងមិនព្រមទៅរោយុតិធម៌ឲ្យក្មេងស្រីឲ្យខាងរងគ្រោះទេទៅចាប់អាឪពុកនោះចាប់ឪពុកនោះនេះទៀតដាក់គុកទៀតបង្គំអាគេប្រតកម្មខ្លាំងអត់ប្រលែងចេញមកទេដូចម៉ែវាភ្លើភ្លើចុយណាយមិនដឹងពួកឯងទៅរៀនអារបៀបអញ្ចឹងអញ្ចឹងមកពីណានិយាយមែនហ្មងមិនដឹងថាឯងទៅរៀនមកពីណាដែលចំណាយលុយចំណាយពេលវេលាទៅរៀនអស់មកកណោគោដូចអាចភេពួកឯងមកកាត់ក្តីក៏ដោយពួកឯងមកប្រព្រឹត្តនៅអាទាំងវើចោលសៀតរបៀបនឹងមិនចម្រើនស្អីមិនតិចតលសោះពួកឯងចេះធ្វើចេញទៅរួចមនុស្សសម្លាប់មនុស្សទាំងស្រស់ឯងសាកសម័យមើលគេពួកអាតឡាការចោលសៀតពួកអាតឡាការគូបអាឆ្កែតាំងពីពោពោះរហូតទៅដល់ពួកគាត់ធំកម្រិតនឹងរហូតដល់គាត់ពួកគាត់ជាប់ពាក្យនឹងអាយុ20ជិត30ឆ្នាំទៅហើយហើយសម័យបន្តិចហើយគិតតែបន្តិចក៏ហើយឃើញថាត្រូវការចំណាយពេលប្រមាណត្រូវការចំណាយលុយប្រមាណសម្រាប់មកពួកគាត់បានតែប៉ុណ្ណឹងណាហើយសំខាន់ណាពួកគាត់មិនមែនជាមនុស្សចោលសៀតដោយអាអុកញ៉ាកដៅឆ្កែហ្នឹងទេពួកគាត់ជាមនុស្សដែលសង្គមត្រូវការដែលជាតិត្រូវការដូចម៉ែឯងមកកាត់ទោសឲ្យអាមនុស្សដែលបំផ្លាញសង្គមដែលបំផ្លាញជាតិណាបំផ្លាញជីវិតអ្នកដតីស្រស់ស្រស់ដោយចេតនារបៀបនេះជាប់គុកត្រឹម15ឆ្នាំអញ្ចឹងអញនិយាយម្ដងទៀតដូចអញ្ចឹងឧទាហរណ៍ថាបើអញទៅបាញ់ក្បាលប្រពន្ធឯងឬបាញ់ក្បាលឯងតែម្នាក់ឯងមិនបាច់12អ្នកដូចគេអញ្ចឹងទេមិនបាច់12អ្នកដូចអានេះទេបាញ់ឯងក្បាលឯងតែម្នាក់ទេហើយអញសុកចិត្តជាប់គុក20ឆ្នាំហើយព្រមទេពួកអាតឡាការចោមសៀតភ្លើចុយម៉ាយអាកាចាក់ក្បាលចូលដៅស្អែកហើយខុសត្រូវរបៀបណាក៏មិនដែរមិនស្គាល់លើភ្លើនោះវាភ្លើពេកភ្លើរੂកែមិនបានអញរៀនបានច្រើនទេពួកអាចោមសៀតអើយប៉ុន្តែអញមិនដែលងងខ្លៅទៅធ្វើរឿងដូចពួកឯងចឹងទេអញនិយាយមែនហ្មងភ្លើចុយតែម៉ែវាភ្លើ